មហាជនជាច្រើនបានសម្ដែងនឹងការសោកស្ដាយក្រោយឃើញឯកឧត្តមនាយឧត្តមសេនីយ៍សៅសុខាបានប្រកាសលាលែងចេញពីតំណែងជាប្រធានសហព័ន្ធកីឡាបាល់ទាត់កម្ពុជាក្រុមហ៊ុនសេងអាយដែលគាត់ដៃស្មិតជាក្រុមហ៊ុនដៃស្មិតលំដាប់ទី1នៅកម្ពុជាទីតាំងចុះពីស្ពានអាកាសចោមចៅមកផ្លូវជាតិលេខ 3 806ម៉ែត្រស៊ូមហ្វីមអ្នកឯកទេសថតផ្សាយផ្ទាល់ក្រុមកម្មវិធីទំនាក់ទំនងទូរស័ព្ទលេខ 010 6530 ប្រនិតភាពដេកួរ មានទទួលឌីហ្សាញនិងដំឡើងគ្រឿងសង្ហារឹមទាន់សម័យគ្រប់ប្រភេទសូនចិត្តសិបប្រាំពីរហាសិបបីហាសិបបីហាសិបបួនក្រោយក្រុមបាល់ទាត់កម្ពុជាអុយ20បានប្រកួតចាញ់មីយ៉ាន់ម៉ាដោយលទ្ធផល2-0ក្នុងវគ្គចែកពូលសន្សំពិន្ទុពូលA គេឃើញនៅលើគណនីផ្លូវការរបស់ឯកឧត្តមនាយឧត្តមសេនីយ៍សៅសុខាបានសរសេរប្រកាសលាលែងចេញពីតំណែងជាប្រធានសហព័ន្ធកីឡាបាល់ទាត់កម្ពុជា ដែលធ្វើឲ្យមហាជនអ្នកលេងបណ្ដាញសង្គមសម្ដែងនឹងការសោកស្ដាយយ៉ាងពន់ពេកតែទោះជាយ៉ាងណាមហាជនបានកោតសរសើរពីសមិទ្ធផលរបស់ឯកឧត្តមនាពេលកន្លងមកនិង ឯកឧត្តមបានគោរពនូវស្មារតីទទួលខុសត្រូវមួយនេះយោងតាមការបង្ហោះលើ Facebook នៅយប់ថ្ងៃទី7ខែឧសភាឆ្នាំ2023នេះនាយឧត្តមសេនីយ៍សៅសុខាបានសរសេរយ៉ាងដូចនេះថាបន្ទាប់ពីបរាជ័យក្នុងការប្រកួតជម្រុះក្នុងពូលA ក្នុងព្រឹត្តិការណ៍ស៊ីហ្គេមខ្ញុំគោរពនឹងការសន្យាដើម្បីបង្ហាញនូវស្មារតីទទួលខុសត្រូវខ្ញុំសូមប្រកាសលាលែងពីតំណែងប្រធានសហព័ន្ធកីឡាបាល់ទាត់កម្ពុជាចាប់ពីរាត្រីថ្ងៃសុក្រទី7ខែឧសភាឆ្នាំ2023ខ្ញុំសូមប្រគល់ជូនលោកអនុប្រធានឯកឧត្តមខៀវសមិទ្ធអនុប្រធានសបកជាអនុប្រធានស្ដីទីចាប់ពីពេលនេះតទៅខ្ញុំសូមអរគុណឯកឧត្តមរដ្ឋមន្ត្រីក្រសួងអប់រំយុវជននិងកីឡា និងបងប្អូនដែលបានបញ្ចេញមតិគាំទ្រខ្ញុំឲ្យបន្តតំណែងជាប្រធានសហព័ន្ធកីឡាបាល់ទាត់កម្ពុជាព្រមទាំងសូមអភ័យទោសដែលរូបខ្ញុំបាទពុំអាចនាំកិត្តិយសជូនជាតិបានតាមរយៈការប្រកួតបាល់ទាត់ក្នុងព្រឹត្តិការណ៍ដែលកម្ពុជាធ្វើជាម្ចាស់ផ្ទះខ្ញុំសូមអរគុណលោកអនុប្រធានសមាជិកគណៈកម្មាធិការប្រតិបត្តិសបកមន្ត្រីបុគ្គលិកទាំងអស់ដែលបានចូលរួមជាមួយខ្ញុំបាទធ្វើការងារលើវិស័យកីឡាបាល់ទាត់កន្លងមក ខ្ញុំសូមជូនពរអ្នកទាំងអស់គ្នាមានសុខភាពល្អចម្រុងចម្រើនមានសភមង្គលគ្រប់ក្រុមគ្រួសារនិងជួបប្រទះតែសំណាងល្អជានិច្ចដោយក្តីគោរពពីខ្ញុំបាទឧត្តមសេនីយ៍សៅសុខាក្រោយពីឃើញសារនេះមហាជនអ្នកលេងបណ្ដាញសង្គមជាច្រើនបានបញ្ចេញមតិនិងសម្ដែងនូវការសោកស្ដាយជាពន់ពេកដោយបានកោតសរសើរចំពោះការលះបង់របស់ឯកឧត្តមនាពេលកន្លងមកចំពោះសហព័ន្ធកីឡាបាល់ទាត់កម្ពុជា នឹងការទទួលខុសត្រូវដ៏ខ្ពង់ខ្ពស់របស់ឯកឧត្តមក្នុងនាមជាថ្នាក់ដឹកនាំដែលហ៊ាននិយាយហ៊ានធ្វើដែលយុវជនជំនាន់ក្រោយគួរតែយកគំរូតាមសូមអរគុណដល់លោកអ្នកដែលបានតាមដានទស្សនាកម្មវិធីរំដួល TV News